លុយច្រើនម៉េះ បន្តិចច្រឡំគេលុយគេកក់ខណ្ដោ ហើយលុយគេ លុយទុកចែក fan ញាក់សាច់កាប់សេរីបដ ாய் អូ តាមក្រុមហ៊ុនឡាកាម៉ូតិចទៅបងប្អូនយូរឆាប់បងប្អូននឹងជួបសំណាងល្អមួយនឹងផលិតផលថ្មីជាមួយនឹងរង្វាន់ ម៉ែកំពុងឲ្យមើល QR code អ្នកណាក៏តម្លាក់មកមែនកំពុងធៀមបាញ់លុយគេមែនអូអ្នកណាក៏មានសំណាងថ្ងៃនេះមានញាក់ភ្នែកថ្ងៃច័ន្ទថ្ងៃដើមទ្របអត់ហ្នឹងហ៎ ដែលអ្នកឯងអ្នកដែលតាមដានเพจក្រុមហ៊ុនឡាកាម៉ូច័ន្ទតាមដានเพจនេះច័ន្ទលីនគឺនឹងបានរង្វាន់ហើយថ្ងៃណាមួយ អូយូមើល មុននឹងក្រោយតែប៉ុណ្ណោះ ចាឥឡូវពងស្វែងរកថាអ្នកណាខ្លះតម្លាក់ QR code ម៉ែឡាកម៉ូបងប្អូនស្គាល់គាត់ស្រាប់បែគាត់និយាយម៉ាត់ណាគឺម៉ាត់ហ្នឹងហើយថ្ងៃនេះណោអ្នកណាមានសំណាងម្លេះទេ បានថវិកាចំនួន20ម៉ឺនរៀលបងប្អូនពីម្ចាស់ប្រេនឡាកម៉ូ។